សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំមានមុខម្ហូបបែបចិនមួយមុខចង់ចែករំលែកដល់បងប្អូនទាំងអស់គ្នានោះគឺមាន់ទឹកស៊ីអ៊ីវចង់ដឹងរបៀបធ្វើយ៉ាងណាតោះទៅទស្សនាទាំងអស់គ្នាដំបូងយើងត្រូវស្ងោរសាច់មាន់របស់យើងឲ្យឆ្អិនជាមុនសិននៅថ្ងៃនេះផងដែរនាងខ្ញុំប្រើផ្លៅមាន់ស្រែចំនួន4ផ្លៅបន្ទាប់មកយើងដាក់មើមខ្ទឹមខ្យល់ចូលខ្ញីឈើអែមផ្កាចាន់និងម្ទេសដៃនាងរួចហើយបន្ថែមជាមួយនឹងអំបិលបន្តិចស្រាចិននិងទឹករួចហើយយើងយកទៅស្ងោរទុកវាមួយឡែកសិនបន្ទាប់មកនាងខ្ញុំចាប់ដើមធ្វើប្រេងក្រអូបដើម្បីយកទៅស្រោចពីលើសាច់មាន់របស់យើងគ្រឿងប្រេងក្រអូបរបស់យើងមានដូចជាប្រេងអូលីវខ្ទឹមក្រហមខ្ទឹមខ្យល់ខ្ទឹមសស្លឹកខ្ទឹមនិងគល់ជីវ៉ាន់ស៊ុយដំបូងយើងដាក់ប្រេងរបស់យើងឲ្យរៀងក្តៅបន្តិចបន្ទាប់មកយើងដាក់គ្រឿងផ្សំទាំងអស់នោះចូលរួចហើយយើងទុកឲ្យរៀងឡើងក្លិនឈ្ងុយបន្តិចទើបយើងយកមកចាក់ត្រងដើម្បីយកកាករបស់វាចេញឥឡូវនេះយើងចាប់ផ្ដើមលាយទឹកស៊ីអ៊ីវរបស់យើងដើម្បីយកទៅស្រោចពីលើមាន់ដំបូងយើងដាក់ប្រេងខ្យងចូលទឹកស៊ីអ៊ីវប្រេងល្ងប៊ីចេងស្ករសបន្ទាប់មកដាក់ប្រេងក្រអូបដែលយើងបានកូរទុកមុននោះចាក់ចូលរួចហើយធ្វើការច្របល់ចូលគ្នាឲ្យសព្វបន្ទាប់ពីលាយគ្រឿងរបស់យើងរួចរាល់ហើយឥឡូវនេះឃើញថាមាន់របស់យើងក៏ឆ្អិនផងដែរអញ្ចឹងហើយយើងអាចយកមាន់របស់យើងនឹងយកមកបេះជាចំណិតចំណិតបែបនេះមកដើម្បីយកគ្រឿងដែលយើងបានលាយទុកហើយនោះយកមកស្រោចពីលើឥឡូវនេះឃើញថាមាន់ទឹកស៊ីអ៊ីវរបស់យើងបានឆ្អិនរួចរាល់ហើយនាងខ្ញុំបានរោយម្ទេសនិងស្លឹកខ្ទឹមពីលើដើម្បីលម្អនៅពេលដែលយើងរោយស្លឹកខ្ទឹមនិងម្ទេសរួចហើយយើងអាចយកប្រេងក្រអូបដែលនៅសល់នោះយកមកស្រោចពីលើបន្ថែមទៀតដើម្បីឲ្យសាច់មាន់របស់យើងបានរលោងស្អាតអញ្ចឹងបើសិនជាបងប្អូនចង់ដឹងថាមាន់ទឹកស៊ីអ៊ីវនេះមានរសជាតិបែបណាបងប្អូនអាចសាកល្បងធ្វើតាមបានចំពោះមុខម្ហូបមាន់ទឹកស៊ីអ៊ីវមួយមុខនេះមានរសជាតិឆ្ងាញ់ហើយប៉ុន្តែបើបងប្អូនចង់ឲ្យរសជាតិកាន់តែឆ្ងាញ់ថែមទៀតបងប្អូនអាចញ៉ាំបន្ថែមជាមួយនឹងទឹកផ្លែឈើប្រេស៊ីបានអរគុណបងប្អូនសម្រាប់ការតាមដានវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់បងប្អូនអាចសាកល្បងធ្វើនៅផ្ទះបានតាមវិធីងាយៗនេះផងដែរកុំភ្លេចជួយ like និង share វីដេអូមួយនេះផងដើម្បីទទួលបានវីដេអូថ្មីៗទៀត